តាប្រាប់ឆ្លើយឲ្យចាប់ស្រីមួយណាស្រីមួយណាឲ្យអរារៀងចុកជាវៀងក៏ឡងសំបងបំភ្លេងចោលទៅតែឥឡូវសំគុំនៅស្ងៀមរួមរំលែងបំបត្តិរឿងរ៉ាវចុកជាវគុំអំអៀនរំចាចាចារួមមានគុំយូយូលួចមើលគ្នាម្ដងរួមតើបងសាវក៏ត្រូវរស់ស្អាតរួមចាចារូបទាំងឡាយត្រូវឃ្លាតឆ្ងាយកាយសាច់នោះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានបទចម្រៀងថ្មីៗទៀត